ថ្ងៃហ្នឹងថ្ងៃទី1ខ្ញុំដឹងថ្ងៃស្អីទេបរាភីងភីងដឹងតែថ្ងៃទី8សីហាយំបរាភីងភីងថ្ងៃទី8សីហាថ្ងៃគេថ្ងៃ8សីហាជាថ្ងៃខ្មៅ7ថ្ងៃដឹងខ្លួនដឹងខ្លួនហើយព្រោះធ្វើគេបោកដូចអ្នកខ្លះចឹង ថ្ងៃហ្នឹងយើងមិនតែខ្វល់ទេសថ្ងៃក្មេងៗយើងសិតតែមនុស្សចាស់ទុំអស់ហើយខ្វល់តែថ្ងៃទី8ដែលខ្ញុំប្រាប់ទៅបានហើយចាំមើលពីណាគេអី story ថ្ងៃហ្នឹងប្លុកចោលហ្មង អ្វីដែលបរោះភីងភីងខ្វល់ខ្វាយនេះវីកស៊ុងបរោះភីងភីងបរោះភីងភីងសំណាងដែរបានវីកស៊ុងមួយទុករុំតុករួចចោះវារុំសុកក៏បរោះភីងភីងរុំសុកមិនរត់ចោលវា ខ្ញុំប្លែកភ្នែកមែនតាខែនេះខែថ្មីឈុតបូយ៉ាខែថ្មីលើកនេះស្អាតណាស់ទាំងអស់យើងហើយជាពិសេសឈុតស្រីមកជាមកខ្ជូតសំខាន់របស់របស់លក្ខណៈផ្លែប៉ោះមកជាមកខ្ជូតខ្ជូតហ្មងនិយាយទៅមួយឆ្នាំតមួយឆ្នាំមិនដែលស្អាតនឹងគេឈុតបូយ៉ាផាតតែលើកនេះស្អាតមួយហេយ អាម៉េចទេ ឥឡូវអ្នកទាំងអស់យើងបរោះភីងភីងដាក់មក speed ទៀតដឹងតែបានតែយើងបានដូរភ័ញហើយកុំភ្លេច follow បរោះភីងភីងម្នាក់មួយផងទីបំផុតបរោះភីងភីងទទួលវាបានហើយហើយមួយទៀតអ្នកយើងចង់ដាក់ពេជ្រកន្លែងណាតម្លៃសមរម្យអីណាប្រូកន្លែង website ណាតម្លៃសមរម្យហើយគឺថាលឿនទៀតខាត់មែនតិចមកបរោះភីងភីងប្រាប់អត់ពីណាគេឆ្ងាយគេទិញវាហ្នឹងហើយដាក់ខាងក៏តម្លៃសមរម្យហើយ website ក៏លឿនទៀតបាទជឿសាកទៅដឹងខ្លួនហើយធានាតែសាកឲ្យជាប់ចិត្តជាប់ថ្លើមហ្មងហើយមួយទៀតអ្នកយើងកុំភ្លេចសាកទិញកង្ហាតកបរោះភីងភីងផងព្រោះថាបរោះភីងភីងមានលក់កង្ហាតកដែរតាកាលណាដាក់កង្ហាតកទៅអាចបាញ់ឈ្នះម៉ូតហើយអ្នកយើងចង់បានកង្ហាតកអីអាចតាក់ទងទៅ page ទូបរោះភីងភីងមួយនេះបានហើយ page ធំនេះបរោះភីងភីងបាន reply ទេអូ page ហ្នឹងអត់ឃើញទេអ្នកយើងអាចចូលមកខំ comment ទៅឃើញ page ហ្នឹងហើយសង្ឃឹមថាអ្នកយើងជួយ support ទៅមានអារម្មណ៍ថាបូយ៉ាខែហ្នឹងគឺតែខ្ជូតខ្ជូតយ៉ាកាថាជីញមកតាក់ទងនឹងមនុស្សខ្ជូតខ្ជូតខ្ជូតប្រោយនេះអ្វីដែលសង្ឃឹមសាកសពក៏ខ្ជូតខ្ជូតតែប៉ុននឹងប៉បទាំងអស់ហ្មងនេះអូតែយើងឃើញគ្រាប់បែកឬតំណងអ្នកយើងជាមួយគ្រាប់បែកព្រោះនៅក្នុង poster គឺឃើញគ្រាប់បែកនេះអីនេះអ្នកយើងម៉ែកប់សេរីឬប៉មអឺតែប៉ុណ្នេះបរាភីងភីងលេងដាក់ skin តកដាក់តែ skin ហ្នឹងទេចុយ skin ប៉មអត់មាន skin ពណ៌ភីងភីងណាយើងមិនពណ៌ភីងភីងអេហ្មងកែពណ៌បានណអើយមានអារម្មណ៍ថាចង់កែពណ៌ដាក់ពណ៌ភីងភីងអឹមបេះ